ណ្ណឹងបងឯងតាមម៉េចហ៎បងឯងអ្នកឈួតហើយណានីតាអាចបងសុំទោសម៉ែសំខាន់សម្រាប់បងណាឲ្យតកននិយាយអីបងព្រមទាំងអស់នេះនេះមើលមើលមើលមនុស្សស្រីស្អីថតសិចស៊ីពីវាលពីកាលមិនចេះខ្មាស់គេកាត់អីម៉ែអញមើលឲ្យយើងស៊ីមកចូលក្រំប៉ុណ្ណឹងហ្នឹងខ្ញុំស្មានតែមានរឿងអីធំដុំហើយវាតាក់ទងស្អីជាមួយនឹងម៉ែដែរដែលភាសាចូលមកចូលនោះតាក់ទងខ្លាំងណាស់ម៉ែស្ទើរបាញ់ទ្រូងាប់ហើយបើសិនជាកូនឯងតាក់ទងយប់នាងនឹងមែនម៉ែច្បាស់ជាងាប់ខាន់ទេមើលគ្រាន់តែខ្លួនវាវាមិនឲ្យតម្លៃផងរួចមកចង់ធ្វើកូនប្រសាអញម៉ែស្ដាប់ខ្ញុំនីតានាងគ្រាន់តែចូលចិត្តភាពសេចីទេប៉ុន្តែចរិតពិតនាងល្អណាស់នាងស្គាល់ចាស់ស្គាល់ទុំចេះមើលផ្ទះសម្បែងគ្រាន់តែរូបថតប្រមាណសន្លឹកនឹងម៉ែវាល្មៃថាមិនល្អហើយនឹងឃើញរូបថតតែប៉ុណ្្នឹងតែហើយកូននឹងវាមិនធម្មតាទេនិយាយទៅយើងមិនពេញចិត្តវាទេយ៉ាងណាមិញគ្មានជ្រុងណាធ្វើយើងពេញចិត្តវាទេកូនបែរជាមួយវាតែម្ដងទៅកូនឈប់តាក់ទងអីជាមួយវាអីសោះណាខ្មាស់គេកូនអណិតម៉ែនេះបែរអីស្រួលស្រួលម្លេះម៉ែខ្ញុំស្រឡាញ់នាងយួរណាអូឯងដល់ស្លាប់ហើយមែនទេទើបឯងនិយាយមិនស្ដាប់គ្នាអញ្ចឹងយើងណាវាចាស់ចំណាស់ណាស់ទៅហើយយើងណាចេះមើលមនុស្សគ្រប់ជំពូកហើយសងសារឯងនេះថាត់ក្នុងចម្ពោះណាយើងដឹងហើយបើឯងណាយកវាណាអនាគតឯងនេះវានឹងលាយណែមើលកូនគេនេះចោះនេះកូនឃើញគេទីល្អថ្លៃធ្លោណាស់នេះស្លូតបូតមិនដូចសងសារឯងទេណាឯងនេះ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 លងងណាស់មិនស្គាល់មនុស្សល្អទេអញ្ចឹងហើយទើបជាចាស់យើងនេះនិយាយឯងអត់ស្ដាប់សុភាពថ្លៃថ្នូរមើលគេអត់មានសិចស៊ីទេមនុស្សបែបនេះហើយដែលម៉ែចង់បានណាយកមកធ្វើជាកូនប្រសាម៉ែម៉ែក៏ដឹងហើយថាខ្ញុំស្រឡាញ់នីតាប៉ុណ្ណាម៉ែមិនអាចបង្ខំឲ្យខ្ញុំទៅយកណានេះទៅយកណានោះតាមតែចិត្តម៉ែបានទេស្អែកនេះធ្វើមិនក៏ដល់អញត្រូវតែបែកពីនាងឲ្យបានបើនៅតែរឹងណាយើងតែជិះដល់ម៉ែអឹងវាហើយឯនេះដឹងចរិតយើងយ៉ាងម៉េចហើយតើអាចខ្ញុំត្រូវគិតយ៉ាងម៉េចទៅគ្រាន់តែរឿងប៉ុណ្ណឹងបងឯងតាមម៉េចហ៎បងឯងអ្នកឈួតហើយណានីតា
ឲ្យបងសុំទោសម៉ែសំខាន់សម្រាប់បងណាឲ្យតកូននិយាយអីបងព្រមទាំងអស់បាទខ្ញុំដឹងថាបងឯងជាមនុស្សដែលមិនចេះច្បាស់លាស់ខ្លួនឯងអញ្ចឹងខ្ញុំមិនយកខ្លួនបៀតតាំងពីដំបូងម្ល៉េះខ្ញុំស្ដាយពេលវេលាខ្លាំងណាស់ដែលចំណាយជាមួយនឹងមនុស្សខោតនោះបងក៏អត់ចង់ដែរហើយក៏បងបានសុំអូនច្រើនដងហើយថាកុំឲ្យធ្វើខ្លួនលេចលើលេចក្រោមព្រោះម៉ែមិនចូលចិត្តទេអញ្ចឹងហើយទើបម៉ែស្អប់អូនឯងហ្នឹងអូនដឹងហើយតើថាមនុស្សចាស់ក៏មានកំណត់បុរាណបែបម៉េចតោះខ្ញុំឯងតែងខ្លួនលេចលើលេចក្រោមអញ្ចឹងមែនក៏ខ្ញុំឯងមិនដែលធ្វើឲ្យគ្រួសារខ្ញុំអាប់អន់ម្ដងណាទេយើងណាបាយពីខ្ញុំប៉ុណ្ណឹងខ្ញុំខឹងមិនស្មាននឹងគ្រួសារយើងនេះបើងាកខ្ញុំដៃយល់ទេនីតាឲ្យបងសុំទោសអូនម្ដងទៀតអូនកុំខឹងបងបានទេខ្ញុំនឹងចាំម៉ែថាប្រពន្ធដើមម៉ែបងឯងឬឲ្យបងឯងល្អជាងខ្ញុំប៉ុណ្ណាទេហើយខ្ញុំនឹងចាំមើលគ្រួសារបងបងឯងចាំទោះឆ្អិននៅខ្ញុំឃ្លានណាបាទចេញតែឡាកូនចាំថែណាកូនរួចលហើយចាំថែណាកូនមើលវាស្លេកពាក់អូយចេញមកចេញមកហាញ់ហ្មងមិនចេះស្លេកចិត្តដូចឯងសោះហីហើយម៉ែវាតាណាហ្នឹងអ្ហាអត់មានគិតជួយមើលកូនមានអីសោះហើយតើណាចេះវាអាយអាចជួយមើលកូនខ្លះទេហ៎ខ្ញុំខំដាំបាយធ្វើភពរីអស់ហើយនេះហើយចុះអាក្រាវេទនាវាហ៎ធំប៉ុណ្ណឹងហើយមិនចេះមើលបងទេអីចាំមើលណាអញតៃវាទាត់ទៅងាត់កូនអើយលឺមិនទាន់ញ៉ាំបាយទេហើយអាយជាម្ដាយនេះមិនជួយមើលកូនទេអីហ៎ព្រឹកបាត់ប្រលប់បាត់មួយថ្ងៃមួយថ្ងៃធ្វើអីហ៎គ្រាន់តែមើលកូនពិបាកម្ល៉េះណែអញកុំខ្លាំងដៃពេកក៏មកចង់ជន់លើក្បាលអញឲ្យសោះអញមិនមែននៅផ្ទះមួយថ្ងៃវាទៅណេទេយល់ទេអញខំលេងលបាញ់ចាំក្បាលពួកអស់នឹងដែរមិនបាច់ជួយទេកុំបំផ្លាញទៅវាល្អហើយណែអញសំមកតាបានពួកមីអស់នេះពួកមីលិចលើលេខក្រោមនេះអញគួរតែគិតថាបានខ្ញុំនេះវាសំឡាំងហីសំឡាំងហើយដែលបានប្រពន្ធចេះលេងលបាញ់ដូចជាមិនចេះស៊ីលិចលើលេខក្រោមសំឡាំងទៀតបានហើយទៅខ្ញុំមិនចង់បកកាយជាមួយឯងទេខ្ញុំផត់ជាមួយឯងណាជាមួយកូនផងហើយណាអ
នេះនណាគេអញ្ចេះអ្នកចិត្តខាងទើបតែមកថ្មីមែនទេអូសួស្តីបងរតនាអូនីតាទេបើស្មានថាណាគេអូខ្ញុំតែបនឹងតែងផ្ទះនៅចិត្តនឹងមិនស្មានថានៅចិត្តផ្ទះបងដែរសោះមែនហើយមកផ្លែសោះខាតជប់គ្នាចិត្ត10ឆ្នាំហើយអញ្ចឹងអូននៅនិយាយលេងជាមួយគាត់សិនទៅបងនាំកូនជប់ផ្ទះហើយណាអញ្ចឹងមកអញទៅមុនចាស់ខ្ញុំនិយាយជាមួយមិត្តចាស់មកផ្លែតោះកូនលាពូទៅជម្រាបលាពូលាឲ្យក្មួយមកដៃបងខានជប់គ្នាយូរសុខសប្បាយអត់បងសុំតាចូលអូនឯងវិញសុខខ្លាំងណាស់ព្រោះឯងខ្ញុំមានប្តីល្អមិនបកកែប្រកាន់ខ្ញុំស្លៀកពាក់សិចស៊ីច្រើនហើយសំខាន់ហ្នឹងគឺគាត់មានកំណត់ខ្លួនឯងច្បាស់លាស់នីតាឲ្យបងសុំទោសរឿងការពីលើកមុនផងមិនបាច់សុំទោសអីទេបើសិនជាថ្ងៃហ្នឹងខ្ញុំអត់បាយពីបងឯងទេខ្ញុំក៏មិនស្គាល់ពាក្យថាសុភមង្គលក្នុងគ្រួសារយ៉ាងម៉េចដែរអូមើលទៅផ្ទះបងដូចជារៀបរយល្អណាស់តាហើយគ្រួសារបងមើលទៅដូចជាសប្បាយខ្លាំងណាស់អរគុណច្រើនអូនអញ្ចឹងបងឯងដូចជាដល់ម៉ោងធ្វើការហើយអញ្ចឹងខ្ញុំលាសិនហើយណាថ្ងៃនេះរិស័យធ្លាក់ចុះម៉េចវៃចាញ់បៀររហូតសង្ស័យតែមកពីអាប្តីវរោរឿងហើយបានអញ្ចឹងឥឡូវលេងបៀរអត់ចុះស្ងួនបើអត់លុយចាញ់ទៅទុកឲ្យគេចុះម្ដងយីចាញ់ម៉េចលេងចាញ់អស់មកកកោកមិនទាន់ស្រង់ដើមផងណែស្មីអញខ្ចី50,000សិនមកហើយមកខ្ចីអីវងលបែងហ្នឹងកំពុងតែលេងអញ្ចឹងតែឲ្យអញខ្ចីវាមិនឡើងទេឥឡូវចេះចុះបាក់អញឈ្នះអញអោយហើយចុះពេលសិនក៏បានដែរអើតើតើតើអញ្ចឹងក៏អញ្ចឹងហើយចាច់បៀមកម៉ាសំឡេង1,000មកតែងអីអែមអូនញ៉ាំស្អីគេអាក្រិនណែអញកំពុងអាចាញ់វាផងនេះតិចកូនក្បាលមកខាឥឡូវនោះស្អីហងស្ងួនក៏អាក្រក់ម្លេះក្រាន់កូនសុំលេង1,000សោះហ្នឹងសិតទៅរវាយរអីមិនអាយវាយមិនបើសារតែវាសុំលុយហ្នឹងបានអញចាញ់វានេះអាអើហ្នឹងក៏អញ្ចឹងដែរកូនហ្នឹងក៏អញ្ចឹងងួយអញអត់ត្រាំបានលើហូយណែណែណែអារ៉ាំងនេះមីងឲ្យ1,000យកទៅទិញនំទៅហើយទៅបាត់ពីមុខម៉ាក់ឯងទៅណាម៉ែឯងកំពុងចាញ់បៀកកពុលមុខផងតែអរគុណមីងទៅងាប់អាបាត់តែអឺអឺតែឲ្យបាច់មកវិញទេណាឲ្យបាច់ដាំស៊ីផងខ្ញុំយកប្អូនទៅឲ្យណាម៉ាមហូបមានអីធ្វើស៊ីហ្នឹងហើយម៉ាលេងតងស៊ីអត់នេះតែមែនបីណែអញចាំ8ទេណាមីងបាក់អញចាំ4ដល់បាត់ពងតែចាញ់បៀផងប៉ះបោះបៀមកស៊ីអត់នេះអើយសត្វតែខ្មៅពេញដៃគ្មានកំហំសោះម៉ែ
មកគាត់មកអង្គុយចាំម៉ែញ៉ាំផ្លែឈើដែលកូនចូលចិត្តទេណាដែលកូនឆ្ងាញ់អត់ឆ្ងាញ់មានច្រើនណាកូនញ៉ាំឲ្យអស់ទេណាអោះក្មួយក្មួយគាត់បងរតនាមែនបាត់មីងហើយក្មួយមកពីណាហ្នឹងមកពីកន្លែងម៉ាក់ខ្ញុំនោះអឹមក្មួយឃ្លានទេណែមកយកផ្លែឈើញ៉ាំសិនទៅមកមកក្មួយមកអរគុណមីងឆ្ងាញ់ទេក្មួយឆ្ងាញ់ហើយប៉ាក្មួយឯងអត់តន់មកពីធ្វើការទេអត់តន់ផងអូនចឹងឯងញ៉ាំទឹកក្មួយអូប៉ាមកដល់ល្មមមកឆ្ងាញ់ទេកូនបានសេចក្ដីកូនអត់ញ៉ាំផ្លែប៉ោមហើយចាំមិនបានធ្វើអីឲ្យកូនញ៉ាំទេអត់ផងហើយចាំតណានៅលេងបៀនីតានីតាបងអរគុណច្រើនហើយណាដែលខំឲ្យផ្លែឈើកូនបងញ៉ាំមិនអីទេណាមួយខ្ញុំនេះអាណិតក្មេងហើយយើងជាអ្នកចិត្តខាងគ្នាផងដោយសារតែប្រពន្ធបរវល់អញ្ចឹងបានអត់មានពេលធ្វើឲ្យញ៉ាំនឹងណាមិនអីទេបងមីតានៅតែចិត្តល្អដដែលតែតែជួយគេគ្រប់គ្នាខ្ញុំមិនផ្លាប់ដូចតែណាទេជួនកាលខ្ញុំចូលចិត្តធ្វើខ្លួនហើយខ្ញុំក៏ចូលចិត្តជួយគេនៅតែជួយគេអញ្ចឹងគ្រាន់តែពេលខ្លះការសៀកពាក់របស់ខ្ញុំវាមិនសមសួនដូចជាប្រពន្ធបងប៉ុន្តែខ្ញុំនេះមានចិត្តអញ្ចឹងបងអរគុណអូនម្ដងទៀតណាចាបងមិនអីទេបងអញ្ចឹងតោះជម្រាបលាមីងទៅកូនជម្រាបលាមីងចាស់ក្មួយមកទៅហើយរឿងខ្ញុំពិតដួងចិត្តស្ទើរប្រេះហើយយកប្រពន្ធតាមដៃគាត់សំគមអោយតែគ្រាចុងក្រោយបដីអូយកប្រពន្ធខំជាតិនេះខអង្គគ្មានពាក្យនិយាយម៉ងថ្មនឹងហៅទៅមកពីណាវីឃើញផ្ទាល់ហើយមែនទេងប់តារឿងលបាយនឹងមានតែគិតពីកូនខ្លាអស់នេះនេះវាស្អីឯងហ្នឹងហ៎ខ្ញុំកំពុងតែចាញ់លបាយណាថុយណាវីចាញ់អស់ប្រមាណហើយមានដាក់គិតពីកូនពីផ្ទះអត់អាយឃើញខ្ញុំមិនមត់មត់បានដៃហើយណានេះវាស្អីណាស់ណាទេគ្រាន់តែអាលុយលេងល្បែងប៉ុណ្ណឹងហ៎រើមួយក៏ចង់ឲ្យខ្ញុំនេះធ្វើខ្លួនចៃរត់អារៀងដូចជាមិនមួយទៅរើមនុស្សថ្មីហ្នឹងមែនហ៎ឃើញញ៉ាំមកញ៉ាំដាក់គ្នាស្មានថាបានអីអីនឹងគ្នាហើយតាអាយកាន់តែប្រេះប្រាស់ហើយនេះកុំមានគំនិតថោកទាបអញ្ចឹងទោះជាគេសិចស៊ីគេមិនដែលភ្លេចផ្ទះភ្លេចកូនទេមិនដូចឯងទេមួយថ្ងៃមួយថ្ងៃមិនដែលនៅផ្ទះគិតតាពីលបាយហ្នឹងទៅបាសសើវាម្លឹកណាទៅយកវាទៅនេះហ៎វាមកពីឯងដែរ
បើសិនជាអញឲ្យលើខ្ញុំចាយពេញពេញដៃណាខ្ញុំក៏មិនបាច់ហត់តែអង្គុយលេងល្បែងនាំឲ្យចុកដៃចុកជើងចឹងដែរដោយសារអ្នកណាហ៎ការពីនៅស្រុកក្រែងខ្ញុំឲ្យលុយអញចាយពេញពេញដៃតើអីតើអញវាគ្មានកំណើតចេះធ្វើអីក្រៅពីលេងល្បែងចាក់ខ្ទួយលេងនឹងនេះមិនមែនមកពីខ្ញុំទេធ្វើជាមនុស្សប្រុសគ្មានកំណើតបើប្តីគេផ្សេងណាគេឲ្យលុយប្រពន្ធគេចាយពេញពេញដៃចុះឯងគ្រាន់តែឲ្យលុយខ្ញុំបន្តិចតួចល្អនោះល្អមិនឲ្យខ្ញុំល្អយ៉ាងម៉េចដីនៅស្រុកលក់អស់ហើយគ្រាន់យកលុយទីតួចមកទិញផ្ទះនៅពេញនេះឯងមើលអ្នកចិត្តខាងទៅគេទិញផ្ទះធំធំអស់ហើយយើងវិញមានស្អីលុយសល់តិចតួចបានតែមួយរួចខ្លួននឹងហ៎ឯងចង់មកផ្លាយស្អីទៀតហ៎នេះឯងជាប្តីខ្ញុំឯងត្រូវរកលុយឲ្យខ្ញុំចាយអញ្ចឹងហ៎ហើយអារឿងដីរឿងផ្ទះស្អីនោះណាខ្ញុំមិនដឹងទេមកពីឯងនេះឲ្យលុយខ្ញុំមិនគ្រប់ខ្ញុំវិញហ៎មិនដាច់យកលុយទៅបំផ្លាញលេងល្បែងស្រីញីម្ដងណាទេយកប្រពន្ធខុសអាប់ទាំងឈ្មោះបងទាំងទ្រមអញ្ចឹងឯងឈប់សិនឈប់សិនហើយឯងយ៉ាងម៉េចនឹងបានជាមឈោពាំងមកម៉ូតូនេះណែឯងស្មានតែឈោះគ្នាជាមួយអ្នកខ្ញុំយកមិញហើយខ្ញុំភ្លេចរឿងលុយហ៎អាណាលុយឯងមកខ្ញុំចុះតែមើលជំងឺដោយសារតែដេកជុំជប់មិញព្រោះសម្ដីឯងហ្នឹងណាលុយទៀតអាមួយថ្ងៃមួយថ្ងៃគិតតែលុយហើយលុយដល់ម៉ឺនតាអស់ហើយហឺដោយសារតែឯងហ្នឹងនិយាយមកប៉ះប៉ះអារម្មណ៍ផ្លាច់ចិត្តខ្ញុំឈឺហើយហើយលុយមកខ្ញុំចោះតែសំផងយកតែមើលជំងឺឬក៏យកតែលេងល្បែងបើម៉ាក់នឹងច្បាស់ជាលេហើយលក់ផ្ទះទៀតក៏ចាយមិនគ្រាន់ដែរខ្ញុំយកតែធ្វើស្អីវាសេះតែខ្ញុំក៏មកចេះត្រួតត្រាខ្ញុំណាតាំងពីកាត់អារិនស្អីនឹងមកខ្ញុំនេះវាខ្សោយណែហើយឈប់យកអារឿងស្អីគេរករឿងតែព្រឹកហ្នឹងវាគ្មានសារីសុស្រីអីនោះទេសារីសុស្រីចូលយ៉ាងម៉េចបានមួយថ្ងៃថ្ងៃនេះអាចគិតទៅពីល្បែងណែកុំចេះមកបដាខ្ញុំឲ្យតលុយមកខ្ញុំជាអ្នកកាន់លុយខ្ញុំវាត្រូវចាត់ចែងច្រើនណាស់អញតែធ្វើការបាត់ទេគ្មានដឹងស្អីទេលុយចាយឲ្យដឹងមុខក្រោយផងដាក់អស់រួចអនឯងនេះគិតគូពីកូនផងកុំទុកគ្នាចោលដូចក្មេងគ្រៀងអញ្ចឹងអើដឹងហើយទៅធ្វើការទៅហើយរកលុយជាប់ផ្ទះផងម៉ែល្អល្អរកលួយដូចតែគ្នាសោះចាំមើលឈ្នះបានស៊ីមុនជើមិនឲ្យស៊ីទាំងឯងទាំងកូនណា
លេងម្ដងណាក៏ចាញ់ដែរបៃមកពីកូនហ្នឹងចង្រៃខាត់មិនឯមកអញរករឿងអីចង្រៃយោណារ៉ាហើយនៅណាម៉េចក៏មិនមកជួបប្អូនហ៎អ្នកអាកូនចង្រៃចេញមកភ្លាមចេញមកភ្លាមអូយអញក្តៅចិត្តណាស់ពងអាចាញ់លបាញ់ផងបាទម៉ាហើយហើយនៅធ្វើស្អីអាបានជាមិនចេញមកយកប្អូនតើរៀនមកព្រឹកមកព្រឹកសោះខ្វាន់តែឲ្យមើលប្អូននៅវាពិបាកអីអាខ្ញុំនៅដាំបាយតបមាត់អញទៀតហែងចាំមើលណាហែងតបមាត់អីអញបាយហែងអង្ហប់ក្រប់ណាក្រប់ណាយកប្អូនណាអូយអូយត្រង់ដល់ណាតមត់អញហីតមត់ទេកុំនិយាយអាកូនចង្រៃបងឈប់សិនបងបងឈប់សិនបងអីមានរឿងអីបានជាវាយក្មេងចឹងនេះមកអូនរឿងគ្រួសាររបស់ខ្ញុំកុំចែកដឹងមើលគ្រួសារខ្លួនឯងអស់ល្អសិនទៅវាជាកូនខ្ញុំខ្ញុំចង់វាយវាមិនក៏បានដែរខ្ញុំដឹងថាវាជាកូនបងឯងកំពុងមុខរឿងវាយកូនខ្ញុំហ្មងហើយខ្មែងបើប៉ុណ្ណឹងមកឯងលើកដៃវាយវាកាត់ដៃឯងកូនបងឯងមកឯងមិនស្រឡាញ់ផងឯណាគេមកស្រឡាញ់អាណាមិនស្រឡាញ់ក៏អត់ទៅហើយកុំចែកដឹងរឿងគ្រួសាររបស់ខ្ញុំទៀតតើតើមកទីនេះហេកុំបកកែលោកដៃរឿងគេពេកហេខ្ញុំម៉ាមិនបានចែកដឹងទេប៉ុន្តែបងឯងនេះជាម្ដាយរបស់គេគួរតែបដាកូនឲ្យធាត់ទៅចេះមិនគួរណាវាយក្មេងអញ្ចឹងទេម៉េចវាល្អមកហែងណាស់ហេឃើញគេបដាមកហែងអញ្ចឹងហ៎ហ៎ឈប់ទៅគូមីងមកជួយហាច់អើយកូរ៉ានេះកាត់អីហ្នឹងបានជិះមានស្នាមជាប់ពេញដៃហ្នឹងរករឿងម៉ាក់ណាដេះសាកូនខំទៅម៉ាក់វាយប៉ាមករឿងម៉ាក់កូនទេហើយមិនបានជាគុំនឹងខឹងម៉ាក់កូនអញ្ចឹងពេលដែរម៉ាក់វាយកូនហ្នឹងព្រោះតែកូនវាសំណាងជាងពួកម៉ាក់កូនព្រោះកូនកាត់មកមានម៉ាក់វាយគេកាត់មកអត់មានម៉ាក់អត់មានម៉ាក់វាយទេឆាប់គេងទៅកូនបាទលាភៀបកំឡុងលាឈ្មោះសង្សារព្រមរៀបការនឹងមនុស្សមិនស្រឡាញ់ស្រោតាមតាពេលណាទើបអាចភ្ញាក់រលឹកទៅ
ខ្ញុំមិនដែលប្រៀបធៀបឯងជាមួយនរណាម្នាក់ទេខ្ញុំគ្រាន់តែចង់ឲ្យឯងជាមនុស្សម្នាក់ដែលចេះមើលថែកូនមើលថែផ្ទះសំបានខ្ញុំក៏មានសុភមង្គលដែរហើយអាត្មានេះហើយមិនទាន់មកទៀតខ្ញុំអស់អីនិយាយហើយបាត់ទៅណាអញ្ចេះមិនឃើញនៅផ្ទះសោះអាឯងមានការចង់ពឹងមិនឃើញទេអើបងមានការអីមែនបងអូនេះប្តីនៅផ្ទះអត់ហ្នឹងគាត់អត់នៅផ្ទះផងបើអត់ណាគឺវាល្អហើយខ្ញុំមានការចង់ពឹងបន្តិចហ្នឹងណាពឹងរឿងអីដែរបងអូខ្ញុំចង់ឆក់លុយ 100,000 សិនហ្នឹងណាស្អែកនេះខ្ញុំឲ្យវិញហីព្រោះថាខ្ញុំវាឆក់មានការសំខាន់ហ្នឹងណានេះតែកុំប្រាប់ប្តីខ្ញុំមិនដឹងណាមិនអញ្ចឹងបងនេះមិនបាច់ភ័យទេលុយតែប៉ុណ្្នឹងអ្នកចិត្តខាងនៅជាមួយគ្នាសោះតើមិនអីអញ្ចឹងហ៎យើងស្គាល់គេឯងឲ្យច្រើនច្រើនទៅទៅវាល្អណាអញ្ចឹងអត់អីទេបងចាំខ្ញុំចុះទៅក្នុងផ្ទះជូនលុយមកឲ្យនេះជូជូដល់ម៉ាក់ម៉ាក់អាអូនក្តៅខ្លួនខ្លាំងណាស់ម៉ាក់រកឆ្នាំម៉ាក់អូនតិចម៉ាក់យាយអីនេះវាកាច់ក្បាលហើយនេះម៉េចមិនចេះមើលបងទេហ៎ម៉ែខ្ញុំអត់ស្គាល់ឆ្នាំផងអូយតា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 ឆ្នាំនៅក្បែរទូរទស្សន៍ហ្នឹងខែអាណាលេបអាហ្នឹងហ៎ម៉ាក់ម៉ាក់ធំហើយនៅភ្លើទៀតចាប់មែនណែបងលុយ100,000ខ្ញុំអរគុណហើយណាចាមិនអីទេបងតែប៉ុណ្្នេះបានឆក់លុយមកវិញហើយមកមានរឿងអីនឹងក្មួយខ្ញុំអាយប្អូនលេបថ្នាំបានមកស្ទុះវាក៏ស្លាប់អូនអាក្មួយនេះជាថ្នាំងួយគេងតាអាក្មួយអាយប្អូនលេបប្រមាណក្រមហ្នឹងអាអូនក្រពើអូនវាឈឺខ្លាំង
ណែក្មួយឆ្នាំនេះណាមនុស្សចាស់គេញ៉ាំបានតែមួយចំហៀងទេនេះហ่ะក្មួយឲ្យប្អូនញ៉ាំដល់តែ4គ្រាប់អូយវិវោហើយអូនអូនប្រញាប់ឡើងនេះនេះកូនខ្ញុំកាត់អីហ្នឹងហ៎ភិរិនភិរិនក្រោកឡើងកូនបងប្រញាប់យកកូនទៅពេទ្យតែបងតែលឿនឡាបងប្រញាប់យកគេទៅពេទ្យទេអរគុណហើយខ្មួយកំតើអីនៅជាមួយមីងណាខ្មួយគឺមកពីខ្ញុំតើបានជាប្អូនទៅជាបែបនេះមិនអីទេខ្មួយខ្មួយមិនដឹងវាជារឿងធម្មតាទេមិនអីទេណាខ្មួយជប់យំតណាកំភៃអីណាខ្មួយតោះទៅញ៉ាំបាយតែពូណាកូនស្រីប៉ាឲ្យប៉ាសុំទោសណាដែលប៉ាគ្មានពេលមើលថែកូននេះសំណាងហើយដែលពេទ្យលីទៅផ្ទះយើងតន់កុំអីឈប់ខ្ញុំមានរឿងចង់និយាយបន្តិចរាល់ថ្ងៃនេះអាយមានដែរទំនួលខុសត្រូវជាម្ដាយទេដែលបណ្ដោយឲ្យក្មេងអាយុ9ឆ្នាំនេះមើលប្អូនអញ្ចឹងកូនជិតស្លាប់ណាកុំតបានអ្នកចិត្តខាងទេកុំអីកូនស្លាប់បាត់ហើយនេះវាស្អីអញទៀតហើយហ៎មកផ្ទះមិនទាន់ក្តៅដីផងណាស់មកស្ដីឲ្យទៀតមែនហើយគេវាល្អអញ្ចឹងឯប្រពន្ធខ្លួនឯងណាវាខុសរហូតហ្នឹងមិនឲ្យខ្ញុំនិយាយយ៉ាងម៉េចហ៎បាច់ចរិតអញចោលសៀតកូនណាវាស្លាប់ដោយសារតែម្ដាយដែលគ្មានទំនួលខុសត្រូវដូចឯងនេះខ្ញុំមិនដឹងរឿងស្អីទេខ្ញុំរវល់តែលេងមាសខ្ញុំមិនដឹងរឿងអីទេខ្ញុំពិតជាស្ដាយក្រៅណាស់តែយកអញធ្វើជាប្រពន្ធហើយណាគ្មានទំនួលខុសត្រូវជាម្ដាយសុំបីតាតិចសោះកូនណាប៊ីស្លាប់ប៊ីរស់ដោយសារតែចរិតចោលមិនសៀតម្ដាយដូចជាឯងនេះចាំមិនមិនតែចេះអាក្រាទៅវាជាអ្នកល្ងងភ្លើយកឆ្នាំឲ្យប្អូនលេបខ្លួនឯងតានៅបន្ទោសកូនទៀតហ៎ហ៎ក្រៅពីលេងល្បែងអញធ្វើស្អីខ្លះហ៎ខ្ញុំស្នាយក្រៅណាស់ដែលយកអាចធ្វើជាប្រពន្ធចរិតអាយរបមកែហើយខ្ញុំមិនកែនេះអាយអង្គស្អីហ៎មកឲ្យខ្ញុំខៃនោះតាំងពីកែជាមួយនឹងអាយ10ឆ្នាំជាងមកអាយបានធ្វើឲ្យខ្ញុំសល់អីគេខ្លះក្រៃពីផ្ទះល្វែងកញ្ចាស់មួយនេះយកអាយនឹងដែលមានចិត្តធ្វើជាម្ដាយគេទេកូនណាប៊ីស្លាប់ខ្ញុំពេលខឹងអាយម្ដងម្ដងខ្ញុំចង់តលេងក្បាលអាយចោលទេកុំដល់សារតែកូនទេលែងតើខ្លួនជាប្រុសគ្មានកំណត់ខ្លួនឯងសោះមកចាប់ប្រពន្ធនេះណាបើសិនជាខ្ញុំនេះទៅការជាមួយអ្នកផ្សេងណាខ្ញុំក៏មិនអញ្ចឹងដែរចរិតដូចឯងទោះបីជាការជាមួយអ្នកមានក៏គ្មានកំណត់ដែរបើចរិតឯងវាចាំមិនសិនអញ្ចឹងនោះវិញបើខ្លាំងម៉ែលែងគ្នាតែក៏បានតែនិយាយណាលីភាពកំឡុងលីឈ្មោះសង្សារព្រមរៀបការនឹងមនុស្សមិនស្រឡាញ់ស្របតាមដៃព្រមបាយសង្សារសំឡាញ់អូនកុំទោមនិញបងរៀបការនឹង
មិនដែលឈ្នះស្និទ្ធរឿងខ្ញុំពិតដួងចិត្តស្ទើរប្រេះហាយកប្រពន្ធតាមដៃគាត់សំគុំអោតែគ្រាចុងក្រោយនាងអើយនាងធ្វើបាបប្តីស្រែក៏លួងអស់ដោយសារយកប្រពន្ធខំលួអំពីខ្លួនគ្មានសល់បាទខ្ញុំលែងគ្នាតើខ្ញុំមិនអត់កូនខ្ញុំណាមានតែត្រង់ដើម្បីកូនដើម្បីគ្រួសារទៀតអាញ៉ាំបបរណាកូនណាញ៉ាំបបរច្រើនណាកូនណាញ៉ាំទៅល្អណាស់កូនញ៉ាំបបរតិចទេកូនហឹមឆ្លាតណាស់ឆ្ងាញ់ទេជប់មិញមិញណាជប់ផ្ទះជើងគាត់ឲ្យខ្ញុំញ៉ាំបាយផ្ទះគាត់គាត់ស្លោសម្លោអីទេខ្ញុំញ៉ាំបាយអស់ពីចានចុះមកធ្វើម្ហូបឲ្យឆ្ងាញ់ទេកូនគាត់ធ្វើឆ្ងាញ់តែតែគាត់អត់សូវបានធ្វើឲ្យខ្ញុំញ៉ាំផងកូនរ៉ាប៉ាសួរតាមត្រង់មើលកូនញ៉ាំបាយទៀងទាត់អស់រាល់ថ្ងៃនឹងហើយមិនទៅធ្វើការទេនៅថ្នាក់ត្រំកូនហ្នឹងឯងខ្ញុំមិនទៅទេថ្ងៃហ្នឹងនោះខ្ញុំចង់នៅមើលថែកូនខ្ញុំបើខ្ញុំទៅធ្វើការណាមើលថែកូនណាកូនញ៉ាំទៅណាមិនទៅក៏អត់ទេឲ្យទៅលុយមកខ្ញុំទៅពេទ្យលុយស្អីទៀតហើយហាមួយថ្ងៃមួយថ្ងៃលៀតដៃសុំតលុយមួយថ្ងៃមួយថ្ងៃគិតតែផ្ទាលុយខ្ញុំមានលុយណាស់អត់ទាន់ហ៎បាក់ដេកវិញចំទឹកម៉ោង10ទៅក្រោកបាក់ក្រោកវិញលៀតដៃសុំលុយដូចជាកូនក្មេងអើយហើយបងឯងនិយាយច្រើនម៉េចហ៎នេះខ្ញុំឈឺខ្ញុំចង់តែប៉ែតកោស្អីទៀតហើយកូនឈឺអត់មានមើលទេមួយថ្ងៃមួយថ្ងៃគិតតែដាប់ផ្ទះគេខ្ញុំអស់ទ្រាំនឹងឯងហើយណាស៊ីនួនបើអស់ទ្រាំហ៎ក៏អស់តែចង់ធ្វើឲ្យខ្ញុំមកជួយជាមួយខ្ញុំអស់សោះណាប្តីស្អីទេមកចង់វាយប្រពន្ធណាណែបើគ្មានលទ្ធភាពចិញ្ចឹមប្រពន្ធទេខំប្រឹងការរងាប់អីហ៎ឥឡូវខ្ញុំឈឺខ្ញុំចង់ថាប៉ែតឲ្យលឿនណាខ្ញុំឲ្យតែម្ដងនេះទៀតទេខ្ញុំនឹងសល់តែប៉ុណ្្នឹងទេទុកមើលកូនឈឺខ្ញុំជាម៉ែវាក៏ចេះបារម្ភពីកូនដែរតែធ្វើម៉េចតាំងពីមានវាមកខ្ញុំចុះពេទ្យដូចស៊ីបាយអញ្ចឹងអើយធុញណា
ណាញ៉ាំមួយម៉ាត់ទៀតនឹងគុណណាប៉ាទូរស័ព្ទរោអត់អីទេកូនមើលប្អូនណាចាំប៉ាទៅយកណាបានអាឡូខ្នួនអែងយូរម៉េចអ្ហាណាត់យើងតាំងពីព្រឹកឥឡូវមកធម្មតាទៀតមកលឿនមកវិញយើងញ័រដៃនេះហើយយើងមកជុំគ្នាឲ្យសំខាន់ចូលលុយប្តីឯងមកច្រើនច្រើនមកសងយើងផងឯងពិតជាមិនចោលចរិតសោះស៊ីនួនខ្ញុំស្មើតែរឿងយំបាញ់ជាមួយកូនឯងកែហាញតើហ៊ឹមចេះភ្លេចទូរស័ព្ទទៅកាត់ផ្លេចទូរស័ព្ទមិនអីទេកុំឲ្យតែផ្លេចលេខមាសទៅវាបានហើយឈប់អញប្រុងតាហ៎អើយនេះវាស្អីអញហ៎ខ្ញុំប្រញាប់ទៅពេទ្យណាខ្ញុំណាត់ពេទ្យរួចហើយឈប់កុហកខ្ញុំទៅអញចង់រស់នៅជាមួយការកុហកអស់មួយជីវិតមែនទេកូនឈឺប៉ុណ្ណឹងហើយអញមានចិត្តទៅលេខមាសការទៀតនេះវាស្អីអញហ៎ខ្ញុំប្រាប់ថាខ្ញុំទៅពេទ្យខ្ញុំមិនបានទៅលេខមាសទេនេះឯងវាកាត់រោគស្អីហ៎ទៅពេទ្យចុះពេទ្យឲ្យគេខំមកទៅលេខមាសនេះឯងគិតថាម៉េចឯងគិតថាខ្ញុំនេះជាមនុស្សល្ងង់មិនដឹងចរិតឯងយ៉ាងម៉េចហើយអើហើយចាប់ឲ្យខ្ញុំទៅលេខមាសវាយ៉ាងម៉េចហើយខ្ញុំក៏ហក់ខ្ញុំបោកប្រេះម៉េចឯងចង់វាយខ្ញុំឬមួយក៏ចង់អាកខ្ញុំទេអាប្រអត់កំណត់ដូចជាឯងនេះគឺវាបានតែប៉ុណ្្នឹងឯងឯងឈប់ទៅស៊ីនួនឯងធ្វើខុសមករហូតតើខ្ញុំដាល់ម៉ៃឯងឬក៏ធ្វើបាបឯងម្ដងទេហើយកុំយកពាក្យសម្ដីមិនពិតមកចោទប្រកាន់ខ្ញុំមកទៅផ្ទះអូយខ្ញុំប្រាប់ហើយថាខ្ញុំមិនទៅខ្ញុំត្រូវតែទៅលេងល្បែងម៉េចឯងចង់ទៅផ្ទះក៏ទៅទេមិនមែនកូនតែខ្ញុំម្នាក់ឯងណាឯងក៏ឲ្យវាដែរឯងមើលវាទៅឯងល្មមឈប់ធ្វើចរិតថោកធៀបអញ្ចឹងទៀតស៊ីនួនឯងចាំឯគេគួរទៅធ្វើគំរូដល់ល្អដល់កូនមិនមែនដើរលេងល្បែងរងឯងចឹងទេខ្ញុំមិនខ្វល់ខ្ញុំលេងមាសបើកូនវាចង់លេងក៏លេងទេគ្មានខែងទាស់ខុសស្អីផងតែទៅវិញទេទៅធ្វើទួលនីតិជាឪគេអស់ល្អទេទៅផ្ទះវិញស៊ីរួនមកវីប្រយ័ត្នខ្ញុំអត់បានណាតែខ្ញុំថាមិនទៅគឺមិនទៅហើយទោះបីជាខ្ញុំទៅក៏ជួយវាមិនបានដែរខ្ញុំមិនមែនបែបទេឯងទៅទេទៅទេទៅឲ្យមានសហាយនៅចិត្តផ្ទះឯងនោះឲ្យវាជួយទេដូចហួសហាយពីហើយស្នួនប្រកាសខ្ញុំអត់បានណានេះឯងចង់តែខ្ញុំហ៎អូយទីនឹងថៃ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 ចាំមិនថៃហាចាំមិនថៃហ៎ណែមិនបានវាយប្រពន្ធអញ្ចឹងធ្វើជាប្តីគេមិនកថោកទៀតវាយប្រពន្ធអញ្ចឹងហ៎មិនថៃអត់អីទេឯងខ្ញុំមិនបានធ្វើអីទេខ្ញុំកំពុងតែដើរសឹកសឹកសឹកតែគាត់មកវាយខ្ញុំនេះខ្ញុំមិនបានចង់វាយប្រពន្ធទៀតទេចង់ប្រាំអំពើហឹងសាដាប្រពន្ធទៀតហ៎សម័យនេះហើយចង់វាយប្រពន្ធទៀតហ៎ថោកទៀតណាបងកំថាយប្តីខ្ញុំអីនិយាយទៅក៏គាត់នៅតែមិនការច្រឹកដែរទៅផ្ទះវិញសង្ស័យខ្ញុំស្លាប់មិនខានទេបងអើយអត់ជួយខ្ញុំផងបងអើយអត់អីទេ
កូនផ្ទះនឹងមែនទេដែលម៉ាក់អាយមករហូតប៉ាប៉ាប៉ាផ្ទះហ្នឹងហើយអញ្ចឹងកូនអាចចាំប៉ាននឹងហ្នឹងណាចាំប៉ាទៅរកម៉ាក់ឯងបានមើលបងផងណាកូនណាតោះទៅវិញកូនហើយចាំប៉ាថាទៅរកម៉ាក់នោះម៉ាក់កូនឯងរវល់ណាស់មិនអីទេចាំប៉ាទៅទិញនំខេកឲ្យពីព្រោះថាថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់កូនមិនអញ្ចឹងហ៎ប៉ាតានឹងមនុស្សមិនស្រលាមកកូនស្រោតាមដៃព្រមបាយសុំសាសុំឡើងអូនកុំទោមនិញបងរៀបកាស្នេហាមិនដែលឈ្នះស្និទ្ធរឿងខ្ញុំពិតដួងចិត្តស្ទើរប្រេះហាយកប្រពន្ធខ្ញុំអស់ចំណឺចិត្តដើម្បីកែប្រែឯងហើយស៊ីនួនតែគ្រាចុងក្រោយនាងអើយនាងធ្វើបាបដែរតែខ្ញុំនៅមានកូនចិត្តថាអាយនឹងកែប្រែដើម្បីកូនដើម្បីគ្រួសារខ្ញុំកុំចង់បាត់បង់អាយដែរក៏លួងអស់ដោយសារយកប្រពន្ធខំលួអស់ពីខ្លួនគ្មានសលេងជាមួយអ្នកណាមិនលេងចង់មកលេងជាមួយនឹងមិនខ្លួនប្តីក៏ដោយនេះបើប្តីធ្វើឲ្យទាស់ចិត្តគឺធ្វើស៊ីអញ្ចឹងឯងឲ្យវារៀងចុះហើយស្ដាយណាស់យើងពូកែសម្ដែងដែរតើបើសិនជាការនោះអត្តពរតនាមិនចូលស្ដីដណ្ដឹងយើងនេះសង្ស័យបានធ្វើជាតារាសម្ដែងហើយហើយតើនិយាយរឿងអាប្ដីហេងសុយហ្នឹងនេះក្តៅចិត្តណាស់ក្តៅចិត្តណាស់គ្រាន់តែឯងលេខវាសោះហ្នឹងក៏វារស់រឿងឆ្លោះដែរហើយឈប់ខ្វល់ពីអតារាថាស្អីហ្នឹងហើយកាត់ថាតលេខនេះវិញនេះស្អីហ៎ចង់មកផ្ទះឬមួយក៏មកតាប់ឬមួយក៏មកធ្វើជាតួកំសត់ដាក់នេះខ្លួនខ្ញុំមកនេះគឺមិនចង់ឈ្លោះជាមួយឯងឬក៏ចង់វាយឯងដូចឯងគិតនោះទេតែខ្ញុំសូមលះបង់ពាក្យថាបរោះរឹងមាំមកសូមវល់ឯងណែបើឯងបង្ខំចិត្តបលន់តួខ្ញុំទេណាមិនបាច់ខំប្រឹងទេឲ្យទៅលើខ្ញុំឲ្យច្រើនច្រើនមកខ្ញុំបាត់ខឹងឯង
ឈ្មោះសងសាអូព្រះមួយក៏ឯងនេះចង់លែងលះគ្នាទៅឲ្យកូនអ្នកវាកំព្រាកឪពុកម្ដាយតែម្ដងទេឲ្យសំតាមចិត្តរបស់ឯងទៅខ្ញុំសមាជិករៀបការជាមួយឯងម្ដាយគិតថាយកប្រពន្ធខំម្ដងណាឡើយឬក៏ចង់លែងលះជាមួយឯងវារិតតែពិបាកទៀតព្រោះខ្ញុំជឿជាក់លើម្ដាយរបស់ខ្ញុំថាគាត់នឹងរកមនុស្សដ៏ល្អសម្រាប់ថែរក្សាគ្រួសារមួយនេះប៉ុន្តែបន្ទាប់ពីរៀបការរួចអ្វីអ្វីក៏បានប្រែប្រួលហើយខ្ញុំក៏មិនដែរបន្ទោសម៉ែឬក៏បន្ទោសឯងទេព្រោះរឿងទាំងអស់នេះកំហុសមកពីខ្ញុំដែលធ្វើឲ្យឯងខ្លាចទៅជាបែបនេះតែចាប់ពីថ្ងៃនេះតទៅខ្ញុំចង់ឲ្យឯងឈប់ឆ្លោះគ្នាជាមួយខ្ញុំនៅចំពោះមុខកូនទៀតបានណាបើឯងចង់បានលុយប្រមាណបើឯងព្រមធ្វើតាមការអង្វររបស់ខ្ញុំខ្ញុំមិនឲ្យឯងបានទាំងអស់ខ្ញុំធ្វើឲ្យអស់ពីសមត្ថភាពសុំតាមយ៉ាងឈប់ឆ្លោះគ្នាជាមួយខ្ញុំបានណាអត់គេគ្រប់គ្នាតែងតែនិយាយថាខ្ញុំយកប្រពន្ធខុសតែខ្ញុំសង្ឃឹមថាព្រោះខ្ញុំមិនដែលគិតថាខ្ញុំយកប្រពន្ធខុសទេបើអត់ខ្ញុំគិតលែងលះជាមួយឯងវារឹតតែមិនអាចទៅរួចទៅទៀតខ្ញុំសង្ឃឹមក្នុងចិត្តរហូតមកថាវាខ្ញុំនឹងអាចកែប្រែឯងឲ្យក្លាយជាមនុស្សល្អរួចហើយខ្ញុំនឹងកែប្រែខ្លួនឯងនៅចំណុចខ្វះខាតទៅលើឯងសូមត្រឹមតែម្យ៉ាងឈប់ឈ្លោះគ្នាបានអត់ដើម្បីសុភមង្គលជាដើម្បីកូនដើម្បីគ្រួសារមួយនេះបើសិនជាយើងលែងលះគ្នាមែននោះពូជើងអាចនឹងមានសេចក្តីសុខរៀងខ្លួនតែកូនកូនរបស់យើងគេនឹងមានសុភមង្គលផ្លូវចិត្តគេនឹងខ្លាចទៅជាក្មេងកំព្រាពេលបាក់ខ្ញុំសម្រេចចិត្តជឿរឹះយកសក្តីសុខផ្ទាល់ខ្លួនដោយការបែកបាក់ជាមួយនឹងប្រពន្ធរបស់ខ្ញុំព្រោះនាងសាងកំហុសរាល់ថ្ងៃក៏ដូចខ្ញុំកំពុងតែបំផ្លាញសក្តីសុខក្មេងៗនេះអញ្ចឹងហើយកូនរបស់ខ្ញុំទាំងពីរនាក់ក៏ខ្លាចទៅជាក្មេងកំព្រាដូច្នេះអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំព្យាយាមកែប្រពន្ធរបស់ខ្ញុំបន្តិចម្ដងបន្តិចម្ដងទោះបីពិបាកក្នុងការកែតែខ្ញុំជឿថាក្តីស្រឡាញ់របស់ខ្ញុំហើយនឹងកូនអាចធ្វើឲ្យនាងដឹងខ្លួននិងធ្វើជាម្ដាយដ៏ល្អប្រពន្ធល្អនៅថ្ងៃណាមួយគ្មានទីពាក្យថាយកប្រពន្ធខុសសម្រាប់ខ្ញុំព្រោះខ្ញុំមិនចង់ឲ្យគ្រួសារមួយនេះបែកបាក់សម្បកក្រៅរបស់មនុស្សមិនអាចបញ្ជាក់បានថាមាយាទរបស់គេបែបណានោះឡើយបើទោះបីជាត្រនិចនីលិកាត្រូវវិលទៅមុខរហូតក៏ដោយក៏វានៅជាមិនផុតពីលេខដដែលមិនខុសអ្វីពីមនុស្សបើទោះបីជាខំពុតរាប់រយខែក៏មានយាតពិតរបស់គេនៅតែដដែលមិនកែទៅណា